ហើយជាពិសេសគោរពដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់អើយបន្ទាប់មកទៀតសូមគារវៈគោរពជំរាបសួរលោកតាលោកយាយ ហើយជាពិសេសទៀតគោរពទាំងតូចតូចទាំងធំធំជាពិសេសកមុំកមុំមួយម៉ាយមួយម៉ាយទើបលែងប្តីហើយថ្មីថ្មីហើយពីដើមខ្ញុំនឹងធ្លាប់ធ្វើអាចារ្យនៅឋានតាវតឹងក៏ប៉ុនថ្ងៃណាក៏ផឹកសវឹងប្រអិនលោកខឹងដេញទម្លាក់ដី អុចមកធ្វើគ្រូបង្រៀននៅស្រុកយៈបរៀនកូនគេវាចេះតធ្លាក់យៈក៏ធាក់ទម្លាក់ឲ្យមកច្រៀងយ៉ាបៃអុយឥឡូវនឹងធ្លាក់ខ្លួនមកដល់ឋានមនុស្សសាឥឡូវមានឃើញវត្តឃើញសាលាមានទាំងខ្លោងទ្វារមានទាំងចែកដី អុចពាក្យចាស់បុរាណលោកបានពោលថាតកូនកាចវាច្រើនបំពេញទុកម្ដាយឪពុកលោកព្រួយបារម្ភរីឯកូនស្លូតចេះគួសមឪពុកម្ដាយថ្កុំថ្កើងគេឈ្មោះក៏ប៉ិនបើឪពុកម្ដាយយើងខ្សត់ខ្សោយបាទសូមអរគុណណាស់បាទអរសូមអរគុណណាស់បងប្រុសឲ្យជាម្ចាស់ដែលឧបត្ថម្ភជួយបច្ច័យ បន្ទាប់មកទៀតអរគុណបងប្អូនដែលបានជួយឧបត្ថម្ភថវិកាអ្នកយ៉ាបៃអុចមួយទៀតលោកថាអ្នកចេះច្រើនអាងវិជារិជនពាលាអាងកំឡាំងរីឯសេដ្ឋីអាងធនណាំងរីអ្នកចំបាំងច្រើនអាងអាវុធអើយអូអរគុណណាស់ម្ចាស់ថ្លៃឲ្យអង្គស្រីរស់ស៊ីមានបានកើតការវិគមតចាក់តជុំជាពិសេសលក់ដូរសងឲ្យឆាប់ដាច់ហើយអរគុណបងស្រីហើយនិងកូនស្រីទៅតាណាមកកន្លែងណាសូមឲ្យមានអាយុវែងជាពិសេសឲ្យជួបនៅសុខភាពល្អអុចម៉ាក់អ៊ំសូមជូនពរឲ្យចម្រោះកាន់តែក្មេងអើយជាពិសេសស្អាតឆ្លាតប្រកែសពោស្នេហ៍បញ្ញាវៀងវៃ